បាទ33បាទបោះបាទទុកបានបាទជន់មួយបាទ102បាទអូបាទបោះបាទលេខបាទសុតចូលទេបាទអត់ចូលបាទអត់ចូលទេបាទបាទខ្សែយុទ្ធលេខ7បាទបាទខ្ចីជើងមួយប្រកួតពីរាវិចាបាទតែគាត់ល្អបាទគាត់ល្អមែនតើបាទបាទឥឡូវចូលទេបាទ26ចូលទេចូល គោល26បាទរកគ្រាប់បាល់បាទអូបាទល្អមែនទេបាទគាត់ចាស់ទេបាទតែមិនអូល្អល្អមែនទេបាទ26របស់រាវិចាបាទតបពីដតចូលក៏ត្រូវការផ្លាស់ប្ដូរដែរបាទតោះលើបាល់ បាទបាទ28ដូរចេញបាទចូលចំនួនវិញដល់លេខ27បាទបាទលើបាល់បាទកែបាល់ចេញពីខាងអាណាចក្រកម្ពុជាបាទតែកាពីបោះអូនៅចាំទីបាទនៅចាំទីបើលេខកលាក៏លេខ79បាទបោះបញ្ជូនមកតបាទគ្រប់គ្រងដោយអាណាចក្រកម្ពុជាបាទបាទមើលគ្នាគ្នាបោះមកខាងក្រោយវិញបាទលេខ77 72បាទ72បាទបោះបាទកើតទេបាទអូល្អបាទគ្រប់គ្រងដល់ដែរបាទ77បញ្ជូនបន្តបាទអូបាទគ្រប់គ្រងបន្តដែរបាទ79បោះលេខ77 72ចោះមកកដាលអត់ចូលទេបាទ107បាទ102បាទគាត់អាលេខ5បាទលេខ5ជូនលេខ17បាទបងពន្លកបាទបាទ12អូ13បាទជាស្រ័យបាទ13បាទ12 12បាទ195បាទ195បយលេខ27បន្តបាទលេខ12បាទមើលគ្នាគ្នាបោះបាទបោះមក195បាទអត់បានល្អទេបាទបាទ72មើលគ្នាបាទចោះទៅស្លាបស្ដាំស្លាបដាំកັບមួយញាក់មួយបាទអូបាទចេញក្រៅទៅបាទបាល់បោះទូកទៅខាងអាណាចក្រកម្ពុជាបាទឥឡូវបាទលេខ17 17អូបញ្ជូនមិនបានល្អទេបាទអត់យល់ចិត្តគ្នាបាទដាយមែនតើបាទបាទសម្រាប់លទ្ធផលបណ្ដោះអាសន្នគឺបាទខាងអឺរ៉ាវ័យចាស់3ខាងអាណាចក្រកម្ពុជា5បាទបាទបាទនៅចាំទីផ្លោងឡើងមកលើបាទ105បាទទប់ទប់បាទទៀងក្រ107បាទសុទ្ធទេបាទសុទ្ធរីណាអូអត់ទេបាទប៉ះទេបាទសុទ្ធទេអត់ចូលទេបាទ73មួយជើងទៀតបាល់ចេញទៅខាងក្រៅបាត់ទៅហើយបាទល្អមែនទេបាទលេខ107ថ្ងៃនេះបាទបាទលេខ17បាទបោះបាទ195ទើបបោះមកខាងក្រៅបាទ22 22មើលគ្នាគ្នាបោះមកខាងក្រោយវិញបាទ12 12បាទអូបាទមិនបានល្អបាទលេខ102បាទអូចូលទេបាទសួតមួយអត់ចូលបាទអត់ចូលបាទ107បាទ102គឺជាអតីតរបស់កីឡាករអឺរ៉ាវិញចាស់បាទត្រូវបានខ្ចីជើងដោយអាណាចក្រកម្ពុជា ក្នុងការប្រកួតមួយនេះបាទបាទតោះបាទ12ខ្សែការពារបាទមើលគ្នាបាទបោះចោះមកខាងក្រៅបាទទៅមីមើលទប់មួយបោះបោះយ៉ាងណាបាទបោះទៅខាងឆ្វេងបាទខាងឆ្វេង27 13បោះបាទសុទ្ធទេសុទ្ធអូហូយសង្គ្រោះបានដោយអ្នកចាំទីបាទ